ហើយរៀបចំអន្តរស្ទាក់ចាប់ពលករខ្មែរលួចឆ្លងដែនចូលទៅកាប់ឈើក្រញូងនៅក្នុងទឹកដីថៃអូទៀតហើយចាបានដល់តែ6នាក់ឯណោះចារឿងនេះមិនមែនកាត់ឡើងលើកទី1ទេយើងនិយាយវាច្រើនដងទៅហើយសំណងពោក៏បានច្រើនដែររឿងចូលទៅកាប់ដីកាប់ឈើក្រញូងក្នុងទឹកដីគេត្រូវបានគេបាញ់សម្លាប់ពីចាប់ដាក់គុកបាទហ្នឹងហើយគេបាញ់សម្លាប់ហើយទៅខឹងគេយ៉ាងម៉េចបើយើងលួចទៅទៅផ្លំណាហ្នឹងវាលក្ខណៈទៅផ្លំទ្រព្យសម្បត្តិរបស់គេហើយបាទព្រោះគេចាត់ទុកជាទ្រព្យសម្បត្តិជាតិរបស់គេតែយើងបែរចូលទៅលួចនេះគណៈដឹងហើយឮហើយថាវាគ្រោះថ្នាក់ហើយកន្លងមកគេបាញ់គេអីអញ្ចឹងហើយតែយើងនៅទៅទៅទៀតបាទអញ្ចឹងយ៉ាងម៉េចបានបាត់ចូលចិត្តទៅអញ្ចឹងឬមើលដល់ទីមើលយ៉ាងម៉េចដែរខ្ញុំស្អីចាតាមសេចក្តីរាយការណ៍បានដឹងថាតํารวจថៃសហការជាមួយកម្លាំងរដ្ឋបាលព្រៃឈើនៃអូសិនជាតិប៉ាងស៊ីដាបានរៀបអន្តៈស្ទាក់ចាប់បានពលករខ្មែរចំនួន6នាក់កំពុងស្ពីឈើក្រញូងដាក់រថយន្តឲ្យឈ្មួញកាលពីវេលាម៉ោង6ល្ងាចថ្ងៃ21ខែតុលាឆ្នាំ2017ចាប់វិញខ្ញុំសំណងពោវិញគឺចាប់ទៅលើឈ្មួញនឹងតែម្ដងពួកវិជាប្រវត្តិដែលសារជីវភាពអញ្ចឹងគាត់ត្រូវការទៅដើម្បីជីវភាពគាត់មិនមែនយកមកលក់ខ្លួនឯងទេគាត់ស៊ីនៅកម្លាំងញើសឈាមនៃការកាប់ផ្សេងនឹងលីមកហ្នឹងបាទខ្លាំងជាគីឡូតែអ្នកដែលទទួលផលនោះគឺឈ្មួញឯណោះទេចាចំណុចទឹកធ្លាក់ផាតាខៀនស្ថិតនៅភូមិ11ឃុំថៃយាកស្រុកមឿងខេត្តស្រុកកាប្រទេសថៃតាមសេចក្តីរាយការណ៍បានបញ្ថាំថាតំរួតថៃនិងកម្លាំងរដ្ឋបាលព្រៃឈើបានចុះប្រតិបត្តិការតាំងពីវេលាម៉ោង1រសៀលថ្ងៃដដែលនេះបានចូលទៅកាប់តំបន់ខាងលើដែលសារតែទទួលបានព័ត៌មានពាក់ព័ន្ធទៅនឹងករណីលួចកាប់ឈើក្រញូងក្នុងតំបន់ហាមឃាត់ដោយទីនោះកម្លាំងបានរកឃើញស្នាមដានជើងជាច្រើនព្រមទាំងបានស្នាមអូរំកិលឈើចេញពីព្រៃថែមទៀតផងទើបកម្លាំងបានតាមដានរហូតបានប្រទះឃើញមានឈើក្រញូងជាច្រើនផ្ទាំងដែលជនមិនស្គាល់មុខយកទៅលាក់ក្នុងគុំព្រៃទើបកម្លាំងបានរៀបចំផែនការដាក់អន្ទាក់តែម្ដងលុះនៅវេលាម៉ោង6ល្ងាចស្រាប់តែមានរថយន្តចំនួន2គ្រឿងរួមជាមួយនឹងមនុស្សប្រមាណជាង20នាក់បានជិះរថយន្តមកឈប់ត្រង់ចំណុចខាងលើដែលពួកគេម្នាក់ម្នាក់បានចុះសម្ដៅទៅលើកឈើទាំងនោះដាក់រថយន្តតែត្រូវកម្លាំងចេញប្រតិបត្តិការស្ទាក់ចាប់បានតែ6នាក់ឈើក្រញូនចំនួន26ផ្ទាំងរណយន្ត1និងរថយន្ត1គ្រឿងម៉ាក Toyota Vigo ពណ៌ខ្មៅពាក់ស្លាកលេខបាងកក6579ដែលឡាយរថយន្ត1គ្រឿងទៀតនិងមនុស្ស1ចំនួនបានបើករត់គេចខ្លួនបាត់ស្រមោលតាមប្រភពពីសមត្ថកិច្ចថៃបានដឹងថាពលករខ្មែរទាំង6នាក់បានសារភាពថាកាលពីថ្ងៃទី2ខែតុលាពួកគេមានគ្នាចំនួន27នាក់ចាំមែនតិចទេចូលស្រុកគេកាប់លួចកាប់របស់គេម្ដងសិនតែ20-30នាក់ត្រូវបានជនជាតិថៃតាកតងឲ្យចូលទៅលីឈើក្រញូងចេញពីព្រៃមកខាងក្រៅដែលគេឲ្យតម្លៃក្នុង1គីឡូក្រាម200បាតចាំ200បាតវាស្មើនឹង20000ជាងចាំហើយពួកគេក៏បានឡើងរថយន្តចំនួន2គ្រឿងដែលទៅទទួលនៅពុយប៉ែតវេលាម៉ោង8យប់ក្រោយពីបានដល់ទីតាំងខាងលើពួកគេបានដើរក្នុងព្រៃអស់រយៈពេល7ថ្ងៃទើបបានទៅដល់កន្លែងអាឈើដោយនៅទីនោះមានជនជាតិថៃជាអ្នកអាឈើហើយពួកគេបានត្រឹមតែជាអ្នកស្ពាយនិងជញ្ជូនមកខាងក្រៅតែប៉ុណ្ណោះនៅថ្ងៃ18តុលាទើបត្រូវជនជាតិទៅជញ្ជូនចេញពីព្រៃដែលមានថៃម្នាក់ជាអ្នកនាំផ្លូវហើយក៏បានយកឈើទាំងនោះមកលាក់ទុកជាបណ្ដោះអាសន្ននៅត្រង់ចំណុចក្បែរទឹកធ្លាក់ដោយក្រោយពីមានសភាពស្ងាត់ទៅនៅវេលាម៉ោង6ល្ងាចពួកគេក៏បានវិលត្រឡប់មកវិញបំរុងលើកឈើទាំងនោះឡើងរថយន្តក៏ត្រូវសម្បត្តិកិច្ចចាប់តែម្ដងបច្ចុប្បន្នពលករខ្មែរទាំង6នាក់ត្រូវបានថៃបញ្ជូនមកឲ្យកម្លាំងជំនាញនិងកាត់ទោសតាមច្បាប់ប្រទេសគេចាមិនងាយទេណាច្បាប់ប្រទេសគេមិនមែនមកខែពីខែបានចាញ់ទេគេតែជាប់យូរណាស់ជាប់នឹងគេតោះរៀងទៀតរៀងចាយទៀតបាទចានេះជាយុទ្ធសាស្ត្រគេចង់ចាប់យើងគេធ្វើជាឲ្យយើងកាប់ឈើជួនឈើអញ្ចឹងទៅហើយកាប់យើងឲ្យគេអញ្ចឹងតែអញ្ចឹងទៅដឹងថាអ្នកណាដែលលួចចូលកាប់ឈើខ្លះបាទអញ្ចឹងមានឈ្មោះធំគឺថៃហ្នឹងហើយចាគឺគេរៀបគម្រោងដើម្បីចាប់តែម្ដងអ្នកដែលចូលកាប់ឈើគេរៀបគម្រោងផ្ដល់ពលមានផ្ដល់អីអញ្ចឹងទៅបាទគួរត្រាក់ខ្លាំងណាស់ខ្ញុំស្អីហើយយើងកណ្ណីដល់ពលករខ្មែរឬក៏ហៅថាជីវរដ្ឋខ្មែរចូលកាប់ឈើនៅទឹកដីថៃណាវាជាបញ្ហាសំខាន់ណាកន្លងមកហើយសប្តាហ៍មុននេះខាងបាទថារដ្ឋបាលខេត្តបាទរដ្ឋបាលខេត្តទីមជ័យឃើញមានអៃដមស៊ុនមវរនិងមន្ត្រីពាក់ព័ន្ធទាំងអស់ហ្នឹងក្រុមណាក់ថ្នាក់ទាំងអស់ហ្នឹងក៏មានការប្រជុំដែរហើយប្រជុំគូបានលើកឡើងផងដែរទៅនឹងករណី
ឲ្យ បា មន្ត្រី ទាំង អស់ បា ត្រូវ ទប់ ស្កាត់ បាន កុំ ឲ្យ ជា ប្រជា ខ្មែរ ឆ្លង ដែន បា ឆ្លង ទៅ ប្រទេស គេ បា ពី គួរ គេ ហៅ ថា ឆ្លង ទៅ រក ស៊ី កាប់ ឈើ ខុស ច្បាប់ នៅ ប្រទេស គេ សោះ ហើយ ជា ពិសេស គឺ ចាប់ ឈ្មោះ ញា បាន ចា បា ប៉ុន្តែ ទុំ សប្តាហ៍ មុន ហ្នឹង ប្រជុំ ប៉ុន្តែ អ្វី ដែល យើង នឹក ស្មាន មក ដល់ ឥឡូវ ហ្នឹង គឺ ត្រូវ បាន ខាង ថៃ ចាប់ បាន 6 អ្នក ទៀត ហើយ ជា ពលករ ខ្មែរ បា អ្នក អូស៊ី កັບ ជឿ ខុស ច្បាប់ បា អញ្ចឹង នេះ ជា បញ្ហា មួយ ថា តើ នៅ តែ មាន ការ ធ្វើ ប្រហែស ឬ ក៏ យ៉ាង ម៉េច បា ឬ ក៏ គាត់ ខាង ជា ប្រវត្តិ ហ្នឹង គាត់ លួច ឆ្លង ដែន យ៉ាង ម៉េច បា អាច គាត់ ឆ្លង ដែន ហ្នឹង គាត់ ឆ្លង ដែន កាត់ ជ្រុះ កាត់ ភ្នំ ដែន កន្លែង ដែល មាន មន្ត្រី ការ ពារ គួរ យ៉ាង ម៉េច លោក ស្រុន មក ដល់ កន្លែង កាប់ ហ្នឹង គឺ 7 ថ្ងៃ ហើយ មិន ដល់ បា អញ្ចឹង មាន ន័យ ថា គាត់ វិច បាយ វិច ខ្យល់ ចា មហូប អាហារ ទៅ ចា បា អញ្ចឹង សួរ ថា តើ ឈ្មោះ ហ្នឹង វា តាក់ តោង តាក់ ទាញ មក ហ្នឹង វា យ៉ាង ម៉េច ដែរ ពោល ឆ្ងល់ គេ មាន អ្នក ធម្មតា គេ ដឹង ឲ្យ ថា តំបន់ ហ្នឹង គេ ទីហោ គេ ចង់ កាប់ ជាង ទៅ គេ ទៅ ស្រុក ហ្នឹង មួយ ថា តើ អ្នក ស្រុក នេះ វា អ្នក កាប់ ឈើ អ្នក កាប់ ឈើ ចា កាប់ មួយ អត់ អញ្ចឹង ខ្ញុំ ជួល អញ្ចឹង ទីហោ ណា ជួល ឲ្យ ច្រើន អញ្ចឹង ចា ជួល ឲ្យ 1 គីឡូ ប៉ុណ្ណេះ ប៉ុណ្ណេះ ម៉ែ យើង ទី ទូ ទៅ ធ្លាប់ ទៅ កាប់ ទៅ ហ្មង ទៅ លឺ ធ្វើ កាប់ ឈ្មោះ ធ្វើ កាប់ ទៅ ណា គេ ថា អត់ អី ទេ គេ មាន មេ កាង ទូ ខុស ត្រូវ អញ្ចឹង ហ៎ បា ដល់ ពេល មាន ណា បា ទៅ ឥឡូវ ជាប់ គុក នៅ ប្រទេស គេ បាត់ ហើយ បា នេះ គឺ ជា បញ្ហា ដ៏ ធំ មួយ ដែរ ហើយ ឃើញ ថា ខាង រដ្ឋបាល ខេត្ត អាជ្ញា ធរ គិត គូ ផង ណែ ប៉ុន្តែ មិន ដឹង យ៉ាង ម៉េច ទេ បា ដែល ធ្វើ ឲ្យ រឿង នេះ នៅ តែ កើត មាន បា ហើយ ដល់ ពេល គាត់ ដល់ ធ្លាប់ ជុំ មាន ចំណាត់ ការ អញ្ចឹង ហើយ ដល់ ពេល សារ ព័ត៌ មាន ផ្សព្វផ្សាយ ថា ឯកឧត្តម បា ឥឡូវ ហ្នឹង ខាង ថៃ ចាប់ បាន ពលករ ខ្មែរ 86 នាក់ ហៅ ស៊ី ខុស ច្បាប់ កាប់ ឈើ ខុស ច្បាប់ នៅ ទីគេ ថា គិត យ៉ាង ម៉េច បា អញ្ចឹង យើង មិន ដឹង ថា យ៉ាង ម៉េច ទេ ធ្វើ ម៉េច បើ គាត់ ទី 1 គេ ថា គាត់ វា អាច ប៉ះ ពាល់ ដល់ ជីវ ភាព មាន បញ្ហា ជីវ ភាព គាត់ សុខ ចិត្ត ឲ្យ ស៊ី ខុស ច្បាប់ គាត់ គិត ថា ឲ្យ ស៊ី ខុស ច្បាប់ វា លឿន បា តែ គាត់ ព្រួយ គិត ថា គាត់ ទៅ នឹង គ្រោះ ថ្នាក់ ខ្លាំង បា ដូច ជា ញ៉ាយ រាំង សៃ លើ ឡើង អញ្ចឹង កន្លង មក មាន ការ បាញ់ សម្លាប់ បា រូប ភាព ចាស់ មាន ណា បា មាន ការ ដេញ ចាប់ ពាក់ ប្រពន្ធ ពេញ ព្រៃ បា ដេញ ចាប់ បាន បាញ់ រះ ខ្លះ រួន រិច ហើយ ថា រត់ គេច រួច ខ្លួន បា ឆ្លប កាត់ ស្ទឹង មក វិញ ថា ហើយ ថា ពលឹង ចង់ សក់ បា ប៉ះ យូរ ចឹង ទៅ អ្នក ខ្លះ គេច មក រួច ត្រូវ ខាង សមត្ថ កិច្ច ថា ចាប់ បាន វាយ ធូប បាប ចឹង ទៅ ចា អ្នក ខ្លះ គឺ ដោយ សារ គេច ពី សមត្ថ កិច្ច ពេក បា ខ្លះ ជា សមត្ថ កិច្ច ចាប់ បាន គេច ចុះ គេ ឡើង សមត្ថ កិច្ច ថៃ បាញ់ រះ បា មិនដល់ ឲ្យ ស្លាប់ បាត់ បង់ ជីវិត ទៅ វា នៅ តែ កើត មាន បា បា នេះ ជា សូម ឲ្យ បា យ៉ាង ណា គោ ជា ព័ត៌ មាន មួយ ខាងអាជ្ញាធរគាត់មានដំណោះស្រាយយ៉ាងម៉េចទីយាមទប់ស្កាត់យ៉ាងម៉េចបាទតាមវិធីសាស្ត្រយុទ្ធសាស្ត្រតាមជំនាញរបស់គាត់បាទអរគុណឥឡូវចូលរឿងថ្មីតែម្ដងបាទចូលរឿងថ្មីនេះគឺយើងត្រឡប់ទៅខាងបាត់ដំបងបាត់ដំបងហ្នឹងក៏មិនណយដែរតាក់ទងទៅនឹងសបោក្មៃស្ទាវបាទដើមកកអប្លុកបាទសបោហើយយ៉ាងទៅឥឡូវនេះរឿងមួយទៀតបាទគឺរឿងកម្លាំងនគរបាលខេត្តបាត់ដំបងមកក្រាបទីតាំងហ្គេមអ៊ីនធឺណិតមួយកន្លែងក្នុងឃាត់ខ្លួនអ្នកលេងបាន22នាក់អ្នកលេងណាចឹងចាប់ចូលទៅទាំងអស់បាទទីតាំងហ្គេមអ៊ីនធឺណិតដែលបង្កប់លបាយស៊ីសងយ៉ាងគគ្រឹកគគ្រេងមួយកន្លែងនៅក្នុងក្រុងបាត់ដំបងត្រូវបានកម្លាំងអន្តរាគមន៍ក្រុមបង្ការមកក្រាបបាននគរបាលខេត្តធ្វើការចុំក្រាបលោកឧត្តមសេនីយ៍ត្រីជាតិវណ្ណីបានយ៉ាងថានៅថ្ងៃទី22ខែតុលាឆ្នាំ2017ដោយបានការអនុវត្តតាមបទបញ្ជារបស់ឧត្តមសេនីយ៍ទូអ៊ុចសុខុនស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងនិងក្រោមការដឹកនាំផ្ទាល់ពីលោកព្រះរាជអាជ្ញារងប៉ងច័ន្ទយុទ្ធិរាអមសាលាដំបងខេត្តបាត់ដំបងនិងលោកឧត្តមសេនីយ៍ត្រីជាតិវណ្ណីស្នងការរងទទួលផែនការបាទទទួលផែននគរបាលយុត្តិធម៌ទឹកនាំកម្លាំងនគរបាលអន្តរាគមន៍ក្រមបង្ការបង្ក្រាបនៃការិយាល័យព្រំដែនកម្រិតស្រាលបានសហការជាមួយនឹងកម្លាំងអធិការដ្ឋាននគរបាលក្រុងបាត់ដំបងបាទធ្វើការចុះបង្ក្រាបទីតាំងហ្គេមអ៊ីនធឺណិតខុសច្បាប់ចំនួន1ទីតាំងស្ថិតនៅចំណុចក្រុងទី39ភូមិ20ឧសភាសង្កាត់ស្វាយប៉ោក្រុងខេត្តបាត់ដំបងដែលមានស្លាកយីហោ7 7 7 up 7អី7ឈ្មោះ
ផ្លាកយីហៅហ្គេមនឹងដែលមានម្ចាស់ឈ្មោះហេងប៊ុនហាក់ភេទប្រុសអាយុ26ឆ្នាំរស់នៅភូមិកើតហេតុខាងលើកម្លាំងសមត្ថកិច្ចដកហូតវត្ថុតាងរួមមានម៉ាស៊ីន ចាប់តាំងអស់រៀបរាប់តាំងខ្សែម៉ៅខ្សែកាស់អីក៏រៀបរាប់ដែរបាទខ្សែកាស់ចំនួន36ហាក់ឌីកាមេរ៉ាចំនួន1គ្រឿងម៉ូតូចំនួន16គ្រឿងកង់ចំនួន2គ្រឿងនិងគាត់ខ្លួនមនុស្សសរុបចំនួន22នាក់កុំឲ្យគេថាបាត់ណាស់ណាស់ស្អីកុំឲ្យបាទកុំឲ្យគេថាអេសេរបាយការណ៍បងប្អូនប្រឡំខ្សែកាស់មួយយ៉ាងទៅចឹងខ្ញុំរៀបរាប់តាមភ្នាក់ងារគាត់រៃរាប់មកតាមមិនយើងជំរាបជូនបងប្អូនទេសចិនតាមហ្នឹងទៅបាទប្រសាសន
ឲ្យ ធ្វើ ការ អប់រំ ណែនាំ បញ្ឈប់ សកម្មភាព ជា បន្ទាន់ ទោះ ក្នុង ករណី មិន ព្រម បោះបង់ ឬ បញ្ឈប់ សកម្មភាព របស់ ខ្លួន ក៏ ដោយ នគរ បាល ទាំង អស់ ត្រូវ តែ ធ្វើ សកម្មភាព បង្ក្រាប ឲ្យ បាន ដាច់ ខាត ដើម្បី សុវត្ថិ ភាព និង សុខ សន្តិ ភាព ក្នុង មូល ឋាន ដើម្បី អភិវឌ្ឍ និង មាន សុខ សុវត្ថិ ភាព ល្អ ជូន ជាតិ រដ្ឋ បាទ អរគុណ សូម អបអរ សាទរ ហើយ សូម គាំទ្រ ហើយ សូម បន្ត សកម្មភាព ចំណាត់ ការ របស់ អាជ្ញាធរ បន្ត ទៀតអូខេថានេះគឺចាក់បានតែមួយកន្លែងតែនៅមានកន្លែងផ្សេងទៀតបាទកន្លែង20នាក់បាទអញ្ចឹងបានជាបរិយាកាសថាអរគុណបាទសូមសាទរនៅចំណាត់ការរបស់អាជ្ញាធរប៉ុន្តែគាត់ថានៅមានកន្លែងច្រើនទៀតអញ្ចឹងសូមអាជ្ញាធរបាទមីឃុំមីភូមិជួយទាំងកម្លាំងអាវុធហត្ថអីជួយទៅបង្ការពីផងបាទកូនខ្ញុំនៅក្នុងបាច់បាយដាច់ទឹកបាទនិយាយរឿងហ្គេមហ្នឹងខ្ញុំបានឃើញនៅស្អាងអាជ្ញារស្មីធ្លាប់ការខ្ញុំធ្លាប់នៅស្អាងបាទមានខាងហ្គេមហ្នឹងនៅបើឆ្ងាយពីសាលាដែរបាទឆ្ងាយពីសាលាហើយជា100ម៉ែត្រដែរប៉ុន្តែដោយសារគេមានច្បាប់អីត្រឹមត្រូវអីចឹងទៅព្រោះគេច្បាប់គេសារាលបាយហ្គេមអីចឹងកន្លែងអ៊ីនធឺណិតហ្នឹងតើតែលុត្រាតែនៅឲ្យបើតែនៅឆ្ងាយពីសាលារៀន100ម៉ែត្រប្រហែលនេះជា4ជ្រុងអីចឹងទៅបាទហើយដល់ពេលចឹងទៅធម្មតា100ម៉ែត្រ200ម៉ែត្រទៅដល់សើសាលាតើវាដឹងកន្លែងលបាយហ្គេមកន្លែងអីហើយទៅហើយបាទតែបាយតែទឹកទៅហើយអញ្ចឹងកន្លងមកក៏មានអជីវរដ្ឋទៅបានអពុកម្ដាយសិស្សណាគាត់ទៅរោរឿងរោអីកន្លែងហ្គេមណាប៉ុន្តែគេថាគេមានច្បាប់មករឿងហ្មងបាទអញ្ចឹងជីវរដ្ឋក៏ស្នើទៅមីភូមិមីឃុំណាតែមិនដឹងថាហ្មងអត់ដូវអត់សូវមានកម្រើកអីចឹងណាហើយជាលូគេមានច្បាប់រត់ការគ្រប់កន្លែងអីចឹងទៅគឺយើងមិនដឹងណែបាទរហូតដល់ដល់យូរយូរទៅរឿងហ្នឹងវាកាន់តែក្តៅហ៎កូនអ្នកណាក៏ចូលកន្លែងហ្នឹងបាទអញ្ចឹងជាប្រវត្តិកាន់តែរឿងកាន់តែក្តៅក៏ហើយខ្លាំងក៏ផលផលខ្លួនផ្ទុះរឿងហ្នឹងទៅរហូតដល់នគរបាលប៉ុស្តិ៍ទាំងអពងណៃជាប្រវត្តិហើយដល់ពេលហ្នឹងបាទគាត់មានចំណាត់ការចាត់កម្លាំងទៅដាក់ឡានទៅព្រឹបក្របនឹងដប់ចាប់បានសិស្សដាក់ឡានចូលទាំងអស់ចាតែឲ្យម្ដាយពុកមកធ្វើការធានាហ្នឹងឯងបាទដល់អញ្ចឹងទៅលើកតែម៉ាស៊ីនអីទៅទាំងអស់ហ្នឹងបាទទៅមកប្រែនងចង់ទៅហើយដល់ចឹងទៅសួរនេះហ្នឹងសួរកូនសិស្សសួរអីហ្នឹងចុះឥឡូវហេតុអីបានឡងភ្លេងមកហ្នឹងខ្ញុំមកខ្ជិលទៅផ្ទះចូលលេងដើម្បីសុបាយចាហើយដល់សួរចុះស្លាំងខ្លះដាច់បាយដាច់ទឹកដោយសារហ្គេមណាចូលលេងលង្វក់មកខ្លះអស់លុយលុយកន្លែងហ្នឹងចាដល់ខ្លះទៅកូនត្រីប៉លីសចឹងទៅបាទកូនគ្រូចឹងទៅបាទអញ្ចឹងនេះជាមានចម្រោះហ្មងបាទអញ្ចឹងគឺថាជាបញ្ហាលបាយស៊ីសងបាទហើយដល់ពេលអញ្ចឹងទៅគាត់ខាងអញ្ញាធោអាណាគេបាទដល់ពេលឃើញចំណាត់ការចង់ភ្លាមភ្លាមហើយចាប់កូនគាត់ទៅមិនគាត់សប្បាយចិត្តទេព្រោះអីគាត់ឃើញចាប់ហើយគាត់ឃើញអោសរឹបអោសទាំងអស់តាមគ្រឿងកុំព្យូទ័រគាត់សប្បាយចិត្តថាបើសិនជាលោកពូសមត្ថកិច្ចឯងចាប់តាំងពីមុនមកខ្ញុំហូមមិននេះដែរមិនបបាក់ចិត្តច្រើនអញ្ចឹងបបាក់ចិត្តមិនក្តៅក៏ហាយមិនអីនេះដែរដល់ពេលបាទគាត់មានចំណាត់ការអញ្ចឹងដោយសារតែបងប្អូនជាប្រវត្តិគាត់ផ្ទុះដែរបាទទីកូនគាត់ណាក៏គាត់ចូលឡើងហ្នឹងចាបាទនេះហើយជាបញ្ហាហើយក្រោយគាត់ទៅតែឡើងមិនដឹងមិនទៀតទេតែខ្ញុំនិយាយការនោះថាអីគួរចិត្តដែរបងប្អូនសមត្ថកិច្ចយើងមួយចំនួនគាត់ទោះតែការផ្ទុះតវ៉ាពីជាប្រវត្តិបាទទៀងគាត់មានចំណាត់ការក្តៅក្តៅបាទអរគុណឥឡូវទៅមិនទៀតបាទ
ឯកឧត្តមនាយឧត្តមសេនីយ៍ខេងសមេតនិងឯកឧត្តមនាយឧត្តមសេនីយ៍សុខភាពមានសទ្ធាជ្រះថ្លាបានពលិបដំធ្វើអង្គកថាណទានសាមគ្គីដង្ហែទៅប្រគិនប្រសងក្នុងវត្តសាមគ្គីអូសំពាត់តាក់ទងបនកថាណទានរដូវការនេះរដូវការបនកថាណទានហើយជាប្រវត្តិក្នុងភូមិក៏ដូចជាគណៈកម្មការវត្តខណ្ឌសីមាវត្តសាមគ្គីអូសំពាត់ស្ថិតនៅក្នុងភូមិអូសំពាត់ខុំអូសំពាត់ស្រុកម៉ាឡៃមានក្តីត្រេកអរចំពោះឯកឧត្តមនាយឧត្តមសេនីយ៍ខេងសមេតនិងលោកជំទាវនិងឯកឧត្តមនាយឧត្តមសេនីយ៍សុខភាពព្រមទាំងលោកជំទាវមានសទ្ធាជ្រះថ្លាបានស្រស់ស្រួលដូចផ្ដើមធ្វើអង្គកថាទានសាមគ្គីដង្ហែទៅប្រគេនព្រះអង្គប្រសងដោយគង់ចាំព្រះវស្សាអស់ត្រីមាសខណ្ឌសីមាខាងលើកាលពីថ្ងៃទី22ខែតុលាក្នុងនោះក៏មានការចូលរួមពីលោកឧត្តមសេនីយ៍ត្រីលុនដារ៉ាលោកឧត្តមសេនីយ៍ត្រីសឹមសំអាតលោកវ៉ែងបារាំងព្រមទាំងពុទ្ធបរិស័ទជិតឆ្ងាយធ្វើអង្គកថាទានដើម្បីកសាងព្រះវិហារថ្មីដែលកសាងកំពុងតែដំណើរការសាងសង់និងកំពុងតែមានការខកខានមានឱកាសនោះដែរឧត្តមសេនីយ៍សុខភាពបានពិសារថាការរីកចម្រើននៃវិស័យពុទ្ធចក្រនិងអាណាចក្រនៅកម្ពុជាដែលមានការដឹកនាំរបស់សម្ដេចជុំសានជាប្រមុខឋានៈដឹកនាំមានភាពឈ្លាសវៃនិងធ្វើឲ្យព្រះពុទ្ធសាសនាមានការរីកចម្រើនរហូតដល់ជាង4000វត្តទូទាំងប្រទេសនិងព្រះសង្ឃជាង60000អង្គទូទាំងប្រទេសគណៈកម្មការវត្តព្រមទាំងជាប្រវត្តិបានឲ្យដឹងថាចំពោះអង្គធិននេះធ្វើឲ្យពួកគាត់រួមទាំងព្រះសង្ឃមានត្រេកអរជាខ្លាំងចាំមានសេចក្តីត្រេកអរជាខ្លាំងព្រោះថាវត្តខាងលើនេះកំពុងខ្វះខាតនៅបច្ច័យកសាងព្រះវិហារដែលកំពុងតែសាងសង់មិនទាន់រួចរាល់វិញ្ញាណទីថាវិការទាំងអស់នេះនឹងត្រូវកសាងព្រះវិហារជាបន្តបន្ទាប់ទៀតហើយវត្តខាងលើនេះកំពុងបាក់ខាននៅសម្ភារៈសំណង់ជាច្រើនរួមទាំងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗជាច្រើនទៀតចា៎បាទអរគុណឯកឧត្តមលោកជំទាវដែលក៏មានសទ្ធាជ្រះថ្លាក្នុងវិស័យពុទ្ធសាសនាហើយបើតាដឹងគឺព្រះវិហារហ្នឹងទើបតែកសាងអញ្ចឹងណាចា៎ហើយបាទអញ្ចឹងក៏សនុពរដល់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសដែលមានសទ្ធាជ្រះថ្លាចង់ចាប់មគ្គផលបាទសូមជួយកសាងព្រះវិហារនេះដើម្បីឲ្យបានលេចរូបរាងឡើងដើម្បីបន់កុសលបាទក្នុងវិស័យពុទ្ធសាសនាដល់ឥឡូវខ្វះខាតអញ្ចឹងណាអញ្ចឹងគាត់គោអំពាវនាវផងដែរបាទឥឡូវយើងត្រឡប់ទៅខាងខេត្តសីនុផងបាទតាក់ទងព័មមានជាតិមួយទៀតអាដាមប៉ុលសារៀនបានប្រាំផ្ញើដល់លោកគ្រូអ្នកគ្រូនិងសាសានុសិស្សត្រូវចូលរួមថែរក្សាសន្តិភាពដែលកំពុងមានឲ្យបានគង់វង្សអាដាមប៉ុលសារៀនអគ្គមេវិជាការខណ្ឌភូមិន្ទប្រធានក្រុមការងារត្រាជាតិគណៈបព្វជិជនកម្ពុជាចោះជួយខេត្តព្រះសីហនុបានថ្លែងក្នុងឱកាសនៃពិធីជួបសម្ដែងសម្ណាលជាមួយនាយកវិទ្យាល័យទូទាំងខេត្តព្រះសីហនុលោកសាស្ត្រាចារ្យបង្រៀនថ្នាក់ទី12និងសិស្សានុសិស្សជាច្រើនរូបកាលពីព្រឹកថ្ងៃទី21ខែតុលាឆ្នាំ2017នៅវិទ្យាល័យក្រុងព្រះសីហនុអាដាមមានប្រសាសន៍បន្តថាបើគ្មានសន្តិភាពទេពលនេះយើងទាំងអស់គ្នាក៏គ្មានឱកាសដូចសពថ្ងៃនេះដែរដូច្នេះការចូលរួមថែរក្សាសន្តិភាពគឺជារឿងសំខាន់ណាស់អាដាមបូសរៀនបញ្ជាក់ផងដែរថានឹងខិតខំរកមធ្យោបាយជួយឧបត្ថម្ភបន្តទៀតក្នុងការរៀបចំឲ្យមានកម្មវិធីថ្នាក់មួយពងសិស្សថ្នាក់ទី12តាមសំណូមពររបស់លោកគ្រូអ្នកគ្រូដើម្បីជួយជំរុញសិស្សថ្នាក់ទី12នៅឆ្នាំក្រោយនេះឲ្យទទួលបានលទ្ធផលកាន់តែប្រសើរថែមទៀតនេះឱកាសនោះដែរអាដាមបូសរៀនក៏បានសំណូមពរទៅសិស្ស3ចំណុចផងដែរក្នុងនោះរួមមានទី1សូមឲ្យក្មួយៗមករៀនឲ្យបានទៀងទាត់2កុំប្រើប្រាស់គ្រឿងញៀន3ត្រូវគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនតាក់ទងទៅនឹងស្ថានភាពវិស័យអប់រំនៅខេត្តព្រះសីហនុនេះដែរលោកវ៉ាន់ឈួនអនុប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តព្រះសីហនុបានដឹងថារយៈកាលចុងក្រោយនេះវិស័យអប់រំនៅខេត្តព្រះសីហនុមានការរីកចម្រើនប្រសើរឡើងគួរកត់សម្គាល់សិស្សបានប្រឡងជាប់និទ្ទេស A ថាបាននិទ្ទេសល្អៗមានចំនួនកើនឡើងជាបន្តបន្ទាប់ពីមួយឆ្នាំទៅមួយឆ្នាំលោកវ៉ាន់ឈួនក្នុងនាមមន្ទីរក្នុងនាមតំណាងទីអប់រំយុវជននិងកីឡាខេត្តព្រះសីហនុបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាដាមជាមហ៊ីនប្រធានក្រុមប្រឹក្សាខេត្តអាដាមយើងមីនអភិបាលខេត្តនិងអាដាមប៉ុលសរៀនដែលតែងតែយកចិត្តទុកដាក់ជួយឧបត្ថម្ភគាំទ្រក្នុងការលើកកម្ពស់សំណើធ្វើឲ្យជាធ្វើឲ្យប្រសើរឡើងនៅវិស័យអប់រំនៅខេត្តព្រះសីហនុនិងបានផ្តល់ការលើកទឹកចិត្តដល់លោកគ្រូអ្នកគ្រូនិងសិស្សដែលបានប្រឡងជាប់នៅទីល្អរៀងរាល់ឆ្នាំផងដែរបាទអរគុណនៅខាងខេត្តព្រះសីហនុចាចាបាទលើមានរឿងឥទ្ធិពលទៀតទេបញ្ញារស្មីចាមាននៅរឿងចុងក្រោយមួយទៀតនោះគឺ
tẹt tông từ nằng lục ông tên chả lục ông nhà sàn tên nằng lục kiết hối luôn tặng cầm hồn chân chu chu lâu lùm đập mò mít chu mi chi brot nằng phum ẩn lùng mò mì lâu lùm mực sai bờ vai pi con hà sập mai đập chi brot cầm phum chu ca lùm ba chim sét sai chim sét hai sàn nít trơ bàn chả cù mò mít đại cầm càng nghe cả nạp phạm chi chun cầm chi cầm phôi phai cầm phum phôi ca chu chu thật nằng phum ẩn lùng mò mì sừng cặp sàn cả đá cầm phôi phai khai mình tìm mình chơi lúc ông nhà xăm tên mà này đang tháp lời bảo vệ bí quan hà sắp mát đi mình tự tưởng đọc mát trở đạt thơ mô mịch và mùi mát cầm rạc mùi tắc đại cầm phong chú chốt nâng kia cần đạt thơ mô mịch đi đời mình cả chú rút bị cồng cả nghe cả nạp bạc chí chôn Campuchia trở ban chậm nay tham gia được bỏ lục nâng cồng hồn chân rùm tiền lục kiết hốt chia đất cháy sừng cặp nâng bà chậm bọn chí cháy sừng cặp rộng tí bí sừng cặp xa cặp đá sốc tiếng ớt rơi chùm nay mùi mơn bàm bí phòn đà la lục bàn tòa thác ca chú chú phơi nâng nông phúc mần đồn thơ mò miếc cứ đại lục bàn khơn bị phiêu lầm bạc về tình yêu rồi bọc dịp bà rốt nơi bê đầy miếng phía thơ lạm đòn mà đón sẽ ẩn rộng mốt nâng viên cực lục thông thông vừa bạc phốt đã chỉ bà phim rồi bọc phục quát lục bàn bị phía xa cho môi nâng lục kiên hối nâng cầm hồn chân khẳng lơ nâng bày phương phần nít chung đại đòn bị dịp bà rốt lúc anh phu mà đâu thỏa mi có đôi chim chim rock ban này đang tham phơi đi miền ca khôi khát nên bị bạn phơi tầm na chỉ khăng nơi rồi đầu của xa đài tây miền phương kẹt mà đông chuyện để ất sẽ rồng muộn bị bạc bò mà tôi được dốt nên cuốn sắp tây sẽ lá co bị bạn phơi tầm na đài trái lúc của ban thay nó cuốn đầu crom ca nghe rồi bảo lục ở nhà san tê nên lục kiệt hôi để bạn cực cú bị sọc túc pi ca lục bạn rồi bảo bị chìm rồi ạ và quân phong đá nhà thô chơi cực cú và yêu túc yêu sắp cùng bà và bà bà chếp rốt bà học con nói sao nhưng mình có mặt phòng này thì nhà là sao dân miền riêng trả tiết tay dân chìm lịch chuẩn ở thay sạch bất tay một nâng chìm lịch của sống khăn thay phí tốt rồi không học khẩu trường đã cả làng đòi chết tình nào phòng này